បាទនេះសូមជម្រាបសួរណាបងប្អូនទាំងអស់តាមបណ្ដាញសង្គមFacebook និងសង្គម YouTube ថ្ងៃនេះគឺជាថ្ងៃទី8เนาะខែ6 2024ត្រូវនឹងថ្ងៃចុងសប្តាហ៍ថ្ងៃអាទិត្យអញ្ចឹងជាបឋមគឺជូនពរបងប្អូនទាំងអស់ជួបតែសំណាងល្អសុវត្ថិភាពរកស៊ីទទួលទានមានបានដោយបច្ចុប្បន្ននេះគឺយើងវារៀងតានតឹងតិចខាងផ្នែកសេដ្ឋកិច្ចខាងបងប្អូនមិនថាគ្រប់ទីកន្លែងណាហើយទៅឥឡូវវាមានចំនួននៅព្រំដែនខ្មែរវៀតណាមខ្មែរថៃយ៉ាងទៀតអញ្ចឹងវាតានតឹងតិចអញ្ចឹងក៏ជូនពរណាបងប្អូនជួបតែសេចក្តីសុខសំណាងល្អទាំងអស់គ្នាណាគ្រប់ក្រុមគ្រួសារសូមឲ្យវត្ថុស័ក្តិសិទ្ធិទាំងអស់คุ้មគ្រងនៅក្រុមគ្រួសាររបស់បងប្អូនទាំងអស់គ្នាដែលជាកូនខ្មែរទាំងអស់ណាហើយពីម្សិលមិញដែលខ្ញុំបានមកដល់ផ្ទះដែលមកពីមើលជំងឺម្ដាយហ្នឹងក៏ធ្វើតម្រុយជូនបងប្អូនឃើញលទ្ធផលគឺល្អទាំងថ្ងៃទាំងយប់ណាមិនថាលេខវីដេអូឬក៏លេខដែលខ្ញុំឲ្យសមាជិកទេគឺឃើញបានចូលល្អពេលយប់បើខ្ញុំឲ្យក៏ចូលដែរតែខ្ញុំអត់ឲ្យណាខ្ញុំអត់ឲ្យទេដោយសារចូលថ្ងៃហើយខ្ញុំអត់ឲ្យយប់គឺចូលល្អណាស់ពីម្សិលមិញគឺពីម្សិលមិញហ្នឹងបាទឥឡូវចូលមកដល់ថ្ងៃនេះបន្តទៀតបងប្អូនក៏អាចជ្រើសរើសបានមិនថាតម្រុយដែលខ្ញុំចែកជូនហ្នឹងហើយនឹងលេខដែលខ្ញុំឲ្យសមាជិកផ្ទាល់ខ្លួនទេគ្រាន់តែលេខវាដូចគ្នាទេដូចតែគ្នាទេតែគ្រាន់តែនៃការជ្រើសរើសខ្ញុំជ្រើសរើសកតុយទៅខ្លួនឯងខ្ញុំអញ្ចឹងភាគរយដែលខ្ញុំដាក់នៅក្នុងវីដេអូគឺធ្វើឲ្យពីយប់មួយខ្ញុំធ្វើនៅព្រឹកម្ដងទៀតអញ្ចឹងទេខុសតែប៉ុណ្្នឹងទេណាសូមឲ្យបងប្អូនលេងនៅក្នុងការគិតទទួលខុសត្រូវដោយខ្លួនឯងគិតថាតាមដានវីដេអូរបស់ខ្ញុំបាទកន្លងមកយូរហើយមានការជឿជាក់ចាំយើងលេងបើយើងអត់ទាន់មានការជឿជាក់ទេក៏យើងមិនចាំអាចលេងទេណាមិនមែនគឺខ្ញុំតម្រូវឲ្យបងប្អូនតល់ឃើញលេខខ្ញុំហើយតល់លេងទេណាតម្រុយបងប្អូនអាចជ្រើសរើសខ្ទង់ដែលខ្ញុំបានដាក់នៅខាងលើហ្នឹងមានខ្ទង់មានលេខគ្រាប់ហើយលេខកូនកូម៉ាតេបគឺជាលេខដែលយើងអុជធូបទាំងអស់គ្នាបួងសួងប្រាថ្នាសុំលាភសំជ័យពីកូនកូម៉ាតេបសម្រាប់មួយទៀតលេខរបស់ខ្ញុំហ្នឹងគឺវាមានលេខគ្រាប់ដែរណាបងប្អូនឆ្លាញ់លេខគ្រាប់ក៏យកលេខគ្រាប់ឆ្លាញ់លេខខ្ទង់ក៏យកលេខខ្ទង់ទៅហើយឬក៏គាត់ចង់បានលេខពីខ្ញុំផ្ទាល់ក៏អាចឆាតមកក្នុង page មកបើសិនជាមានស្គាល់ Facebook ខ្ញុំក៏ឆាតមក Facebook មកណាហើយសំណូមពរពីបងប្អូនតិចតួចគឺជួយ share នៅវីដេអូ page របស់ខ្ញុំបាទនេះម្នាក់មួយផងដើម្បីឲ្យបងប្អូនយើងដែលគាត់ភ្លេចដែលគាត់បាត់ account គាត់ដែលគាត់បាត់ account ខ្ញុំហើយក៏ឲ្យគាត់បានឃើញវិញណាអញ្ចឹងសំណូមពរមានតែប៉ុណ្្នឹងទេបើមានចម្ងល់បងប្អូនចេះប្រើ Telegram ក៏អាចទំនាក់ទំនងតាម Telegram ក៏បានដែរណាដែលខ្ញុំដាក់នៅខាងក្រោមហ្នឹងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេនៅក្នុងថ្ងៃហ្នឹងណាជូនពរសំណាងល្អហេហេងទាំងអស់គ្នាណាអរគុណសូមជម្រាបលាផងដែរបាទ